បញ្ហាការគ្រប់គ្រងអារម្មណ៍របស់ក្មេងក្មេងគ្រប់វ័យច្រើនតែមានបញ្ហានេះលំដាប់ទី1គឺឪពុកម្ដាយព្យាយាមគ្រប់គ្រងអារម្មណ៍ជាមុនពីព្រោះជាគំរូដ៏ល្អនឹងធ្វើឲ្យក្មេងយកគំរូតាមបែបនោះបានចា៎លំដាប់ទី2គឺប្រសិនបើក្មេងកំពុងមានអារម្មណ៍ខឹងព្រោះប្រាស់បោកប្រាស់អោបដោយក្តីស្រឡាញ់វានឹងជួយសម្រាលភាពធុញថប់ក្នុងចិត្តឬភាពព្រោះប្រាស់របស់គេបាននៅពេលគេស្ងប់ចុះក៏បង្រៀនគេថាមិញនេះគេគួរធ្វើអ្វីនៅពេលយើងនឹងបង្រៀនក្មេងថាអ្វីធ្វើបានធ្វើមិនបានត្រូវពង្រឹងបង្រៀនក្មេងឲ្យគេធ្វើឲ្យទាត់តែបានណាលើកឧទាហរណ៍ដូចជាយើងប្រាប់គេថាកុំចាប់អានេះវានឹងបែកបើយើងប្រើវិធីប្រាប់ថាកុំធ្វើអានេះក្មេងនឹងនៅតែឆ្ងល់ថាហើយធ្វើអ្វីបានហេតុដូច្នេះអ្វីដែលយើងគួរបង្រៀនក្រោយពេលដែលគេស្ងប់ហើយនោះគឺបង្រៀនគេថាគួរធ្វើអ្វីហើយយើងក៏ប្រាប់គេថាទៅលេងអាផ្សេងវិញអានេះមកខ្លាចថានឹងបែកបើបែបនេះក្មេងគេនឹងមានជំរឿថាគេនឹងដោះស្រាយបញ្ហានេះដូចម្តេចតទៅនៅពេលអនាគតសម្រាប់រឿងការនៅជាមួយអ្នកផ្សេងធ្វើដូចម្តេចឲ្យនៅជាមួយអ្នកផ្សេងបានយ៉ាងមានក្តីសុខមិនឆ្លោះប្រកែកត្រង់នេះក៏ត្រឡប់មករឿងដើមវិញដូចគ្នាថាបរិយាកាសនៅផ្ទះពេលដែលយើងលេងជាមួយគេយើងនៅជាមួយគេយើងបញ្ជាគេវាក៏ខ្លាចជាគំរូល្អពេលដែលគេចេញទៅខាងក្រៅគេនឹងនៅជាមួយអ្នកផ្សេងបែបសម្រុះសម្រួលប្រសើរឡើង